Rơi tuần trì tê chỉ con sợi bụng con trâu tại rừng mồm mình khai mít mình khai đây hỏi có mình khai chỉ đây តែកូនកុំយល់ច្រឡំនៃរបស់លោកពុកដែលថាមិនឲ្យកូនខ្លាចមេឃខ្លាចដីកូនធ្វើខ្លួនជាក្មេងចលើបើចងេងចងាងមិនគ្រប់ចាស់ទុំទេណាលោកពុកចង់ឲ្យកូនខ្លាចជាមនុស្សម្នាក់រឹងមាំនិងក្លាហានហើយមិនទន់ជ្រាយមិនចោះចាញ់ជាមួយនឹងបញ្ហាទេ ត្រូវហើយនេះជាមូលហេតុដែលពុកឲ្យកូនដេកបាយបន្ទប់តែម្នាក់ឯងដោយមិនឲ្យមានបាវព្រាវមកដីកំដរពុកចង់ឲ្យកូនស្រីរបស់ពុកចេះរស់នៅម្ចាស់ការតាំងពីតូចដូច្នេះហើយទោះបីជាថ្ងៃក្រោយអត់មានពុកមានម៉ែនៅជាមួយក៏កូនអាចបន្តរស់ដោយមិនខ្លាចអាណាធ្វើបាបបានដែរ ចាលោកពុកគុំយល់ហើយចាប់ពីតទៅកូនធ្វើជាក្មេងស្រីដែលរឹងមាំមិនឲ្យលោកពុកហើយនឹងអ្នកម៉ែខកបំណងទេ ល្អណាស់កូនស្រីពុកអញ្ចឹងបានសមជាកូនស្រីពុកបានហើយអញ្ចឹងកូនសម្រាប់ទៅពុកនឹងម៉ែត្រឡប់ទៅវិញហើយ ចាលោកពុក អញ្ចឹងកូនចាប់សម្រាប់តាណា តើអូន ការបដៅកូនមានខុសៗគ្នាអ្នកខ្លះគេប្រដៅកូនឲ្យចេះស្លូតបូតឲ្យចេះស្មោះត្រង់និងមិនត្រូវមានមហិច្ឆតាខុសទំនងតែកូនដឹងទេការដែលស្មោះត្រង់ពេកគេថាយើងគឺជាមនុស្សល្ងងការដែលកូនស្មោះត្រង់ពេកធ្វើឲ្យគេមើលងាយគេគិតថាកូនជាគោជាក្របីឲ្យគេជិះជាន់បានរាល់ថ្ងៃកូនស្រីម៉ែ កូនត្រូវចាំថានៅថ្ងៃនេះយើងគឺជាខ្ញុំបម្រើរបស់អ្នកផ្ទះនេះតែកូនត្រូវមានបញ្ជាក់ថានៅថ្ងៃណាមួយអ្នកផ្ទះនេះនឹងคล้ายទៅជាខ្ញុំបម្រើរបស់យើងវិញម្ដងម៉ែមិនដឹងថាវាកើតឡើងដោយវិធីណានោះទេតែម៉ែសន្យានឹងកូនថាម៉ែនឹងរកគ្រប់វិធីទាំងអស់ដើម្បីឲ្យកូនរបស់ម៉ែคล้ายទៅជាព្រះនាងតូចនៅក្នុងផ្ទះនេះមួយវិញទៀត កូនត្រូវតែធ្វើទុនភ្លុនដាក់ល្អុំក្ដុំពីរនឹងអ្នកផ្ទះនេះតែកូនចាំកូនត្រូវធ្វើចិត្តឲ្យបានរឹងមាំធ្វើចិត្តធ្ងន់ឲ្យដូចជាដុំថ្មដូចជាដុំដែកម៉ែធ្លាប់ក្រមកយូរហើយម៉ែមិនចង់ឲ្យកូនម៉ែទាំងពីរនេះធ្លាក់ខ្លួនក្រដូចជាម៉ែនោះទេកូនត្រូវចាំណាអ្នកឈ្នះស៊ីបាយអ្នកចាញ់ស៊ីបបរពាក្យនេះកូនម៉ែ ត្រូវតែចាំទុកហើយពួកយើងត្រូវតែឈ្នះចាម៉ែបានហើយកូនទៅធ្វើអីក៏ធ្វើចុះទៅ